បាទបងប្រុញគាត់ថាសូមបងជួយបញ្យល់អំពីអតិថិជនគោលដៅម្ដងទៀតបាទអញ្ចឹងពាក់ព័ន្ធជាមួយអតិថិជនគោលដៅខ្ញុំបញ្យល់ខ្ញុំចែករំលែកជូនបងម្ដងទៀតពាក់ព័ន្ធជាមួយអតិថិជនគោលដៅអតិថិជនគោលដៅនោះដើម្បីយើងអាចកំណត់អតិថិជនគោលដៅបានគឺយើងត្រូវស្គាល់អំពីផលិតផលរបស់យើងឲ្យបានច្បាស់សិនបងត្រូវស្គាល់អំពីផលិតផលរបស់បងឲ្យបានច្បាស់សិនថាតើផលិតផលរបស់បងជាប្រភេទផលិតផលអីអញ្ចឹងហ៎បងចឹងឧទាហរណ៍ថាបើសិនជាប្រភេទផលិតផលរបស់បងជាប្រភេទគ្រឿងបន្លាស់រថយន្តអញ្ចឹងនៅពេលដែលបងជ្រើសរើសអតិថិជនគោលដៅគឺបងត្រូវទៅតាមផលិតផលរបស់បងបើសិនជាផលិតផលរបស់បងជាផលិតផលគ្រឿងសម្អាងអញ្ចឹងអតិថិជនគោលដៅដែលស័ក្តិសមជាមួយគ្រឿងសម្អាងភាគច្រើនអ្នកដែលទិញគ្រឿងសម្អាងជាស្ត្រីឬបុរសអញ្ចឹងអតិថិជនគោលដៅទី1គឺយើងការកំណត់អតិថិជនគោលដៅមានច្រើនប៉ុន្តែខ្ញុំសូមជ្រើសរើសយកតែ 3-4 ចំណុចទេនៅក្នុងការកំណត់អតិថិជនគោលដៅគឺទី1ភេទបាទតើផលិតផលរបស់យើងនឹងស័ក្តិសមជាមួយនឹងស្ត្រីឬក៏បុរសឬក៏ទាំងពីរបាទបើសិនជាបងប្អូនដែលមានធ្វើអាជីវកម្មលក់គ្រឿងសម្អាងអតិថិជនគោលដៅរបស់យើងភាគច្រើនគឺជាស្ត្រីច្រើនជាងបុរសបន្ទាប់ពីយើងកំណត់ភេទហើយយើងត្រូវកំណត់អាយុតើអាយុគាត់នៅចន្លោះណាបាទបើសិនជាលក់គ្រឿងសម្អាងពាក់ព័ន្ធជាមួយនឹងផលិតផលជួយសម្រួលទៅដល់ការបំបត្តិការជ្រាវជ្រួញបានន័យថាគឺអតិថិជនគោលដៅរបស់យើងជាស្ត្រីដែលមានវ័យចំណាស់បាទដែលគាត់មានស្នាមជ្រាវជ្រួញនៅលើផ្ទៃមុខឬក៏នៅលើស្បែកបាទហើយស្ត្រីដែលមានវ័យចំណាស់នោះយើងកំណត់មកអាយុប្រមាណ35ឬ40ឡើងទៅឬ45ឡើងទៅតាមការកំណត់ដែលយើងគិតថាគាត់អាយុប៉ុណ្ណាដែលជាអតិថិជនគោលដៅរបស់យើងប៉ុន្តែបើសិនជាការកំណត់អាយុនោះបើសិនជាផលិតផលយើងលក់គ្រឿងសម្អាងដែលពាក់ព័ន្ធជាមួយនឹងការកម្ចាត់មុនអញ្ចឹងយើងកំណត់ថាតើវ័យនៅក្នុងវ័យណាដែលកើតមុនច្រើនជាងគេឧទាហរណ៍ថាវ័យជំទង់អញ្ចឹងវ័យជំទង់គឺជាវ័យដែលកើតមុនច្រើនអញ្ចឹងយើងកំណត់ថាអូខេផលិតផលជួយកម្ចាត់មុននេះគឺស័ក្តិសមជាមួយនឹងស្ត្រីឬក៏បុរសដែលស្ថិតនៅក្នុងវ័យជំទង់បាទអញ្ចឹងយើងកំណត់អាយុមកអញ្ចឹងទី1កំណត់ភេទអតិថិជនថាផលិតផលរបស់យើងស័ក្តិសមជាមួយភេទប្រុសឬភេទស្រីទី2តើអតិថិជនគោលដៅរបស់យើងនៅចន្លោះអាយុប្រមាណបាទតបមកទៀតគឺកម្រិតលទ្ធភាពរបស់អតិថិជនតើផលិតផលរបស់យើងតម្លៃប៉ុណ្ណឹងស័ក្តិសមជាមួយនឹងអតិថិជនដែលគាត់ស្ថិតក្នុងជីវភាពក្រោមមធ្យមឬក៏ជីវភាពស្ដុកស្ដំបាទអញ្ចឹងយើងត្រូវជ្រើសរើសឲ្យស័ក្តិសមជាមួយនឹងផលិតផលរបស់យើងបើសិនជាយើងយកផលិតផលដែលមានតម្លៃធូរថ្លៃហើយទៅលក់ឲ្យអ្នកដែលមានជីវភាពស្ដុកស្ដំគាត់ចូលចិត្តបែប brand គាត់ចូលចិត្តបែប high class គាត់ចូលចិត្តបែបរបស់ទំនើបស៊ីវិល័យវាមិនមែនជាអតិថិជនគោលដៅដែលយើងត្រូវកំណត់ហើយក៏មិនមែនជាអតិថិជនគោលដៅដែលស័ក្តិសមជាមួយនឹងផលិតផលរបស់យើងដែរបើសិនជាយើងលក់ផលិតផលដែលមានតម្លៃធូរថ្លៃអតិថិជនគោលដៅដែលស័ក្តិសមជាមួយផលិតផលរបស់យើងគឺជាអតិថិជនដែលមានកម្រិតលទ្ធភាពក្រោមមធ្យមឬក៏មធ្យមបាទតែបើសិនជាបងប្អូនលក់ផលិតផលដែលមានតម្លៃខ្ពស់មានគុណភាពខ្ពស់មានភាពប្រណិតនោះផលិតផលនោះវាស័ក្តិសមជាមួយនឹងអ្នកដែលមានកម្រិតជីវភាពឬក៏លទ្ធភាពស្ដុកស្ដំនេះគឺជាការកំណត់អតិថិជនគោលដៅបើសិនជាយើងអត់បានកំណត់អតិថិជនគោលដៅឲ្យបានច្បាស់លាស់ទេនៅពេលដែលយើងដើរទៅជួបមនុស្សគឺយើងជួបមនុស្សយើងធ្វើការលក់គ្រប់បុគ្គលទាំងអស់ទាំងដែលបុគ្គលនោះមិនមែនជាអតិថិជនគោលដៅអញ្ចឹងការដែលយើងធ្វើបែបនេះគឺធ្វើឲ្យយើងមានការខិតខំប្រឹងប្រែងនៅក្នុងការលក់ខ្លាំងប៉ុន្តែទទួលបានលទ្ធផលហ្នឹងតិចតួចតែបើសិនជាយើងកំណត់អតិថិជនគោលដៅឲ្យបានច្បាស់លាស់ឲ្យស័ក្តិសមជាមួយនឹងផលិតផលរបស់យើងពេលដែលយើងទៅជួបអតិថិជននោះគឺបានន័យថាកម្រិតនៅក្នុងការ
ទិញកម្រិតនៅក្នុងការសិក្សាស្វែងយល់អំពីផលិតផលជាមួយនឹងអតិថិជននោះគឺមានកម្រិតប្រហាក់ប្រហែលគ្នាអញ្ចឹងអត្រានៅក្នុងការលក់ចេញក៏មានអត្រាខ្ពស់ដែរអញ្ចឹងខ្ញុំសូមឆ្លើយជូនទៅបងប្រុញប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងការកំណត់អតិថិជនគោលដៅ